លោកគ្រូលោកគ្រូអំស្រីក្រុមហែកូនកុំម្ដងហើយប្រសើរដាស់យើងដកខ្លួនយូរឆ្នាំមកហើយមិនគិតគូកិច្ចការមនុស្សលោកថ្ងៃនេះជាថ្ងៃមង្គលការរបស់អ្នកប្រុសទាំងពីរមើលទៅជាមិនផុតពីចូលរួមនោះទេលោកអាចារ្យលោកសុំសិលដល់កម្រិតកំពូលមិនថាយ៉ាងណាក៏ដោយជាអ្នកស័ក្តិសិទ្ធិក្នុងពិធីមង្គលការកូនប្រុសខ្ញុំក៏ជាអំពើបុណ្យដ៏ធំរបស់លោកដែរអ្នកណាក៏ដឹងដែរថាលោកគឺជាមនុស្សចិត្តល្អអេឯណាស៊ូស៊ូស៊ូឈឺឯណាស៊ូស៊ូបងប្រុសឯងខ្ញុំអត់ដឹងដែរទៅណាអញ្ចេះឆាប់ទៅតាមរមើលមើលចាឥឡូវនេះខ្ញុំទៅទទួលកូនកុំុំហើយណាអរគុណលោកគ្រូហើយចិត្តអស់ពេលនេះទៅហើយមិនបានជិះមិនឃើញណាមកគួរឆ្លងហើយអូទៅរៀបចំការបងប្អូនទាំងពីររៀបការក្នុងថ្ងៃតែមួយបងប្រុសដើរមុនបងប្រុសដើរក្រោយតែពួកយើងជាអ្នកមកមុនគួរតែពួកយើងទៅមុនតើមែនទេអត់ទេអត់ទេពួកយើងត្រូវជួយដំណាក់បងប្រុសមុនមែនទេអ្នកទាំងអស់គ្នាអើមែនហើយមែនហើយតែពួកយើងមកមុនណាតែពួកយើងមកមុនពួកយើងទៅមុនពួកយើងទៅមុនពួកយើងទៅមុនប្រុសចាំតាមដល់ក្រុមមកតាមមានអីណាខាងប្អូនខ្លាញ់អ្នកនេះគេទៀមទៀតទៅណាអើគេទៅមុនចាំយ៉ាអ្នកនេះមិនកើតទេនេះមិនមែនជារឿងតូចតាចណាអ្នកនេះមានអីលើគេនិយាយទេរៀបការធ្វើដំណើរត្រូវតែមានព្រៀបលើគេមួយជីវិតក៏មានព្រៀបលើគេដែរទោះជាមានគោនៅពីមុខក៏យើងធ្វើដំណើរទៅមុខដែរបើមិនអញ្ចឹងទេមួយជីវិតគឺចាញ់ព្រៀបគេហើយណាអ្នកនាងជឿខ្ញុំចាស់នៅពេលដែលនាងរៀបការជាងមិនឲ្យនាងចុះតាមទ្វារមុខទេជាងឲ្យនាងចុះតាមដំបូលផ្ទះអញ្ចឹងមួយជីវិតនេះនាងមានព្រៀបលើប្តីនាងម្ដាយក្មេកនាងនៅពុកក្មេកយ៉ាអ្នកនាងឲ្យចាប់បានទៅឲ្យគេទៅមុនចាស់ចាអ្នកនាងសេឈីមានរឿងអីកើតឡើងក្រុមអ្នកបងធំទៀមទៀតទៅមុននេះជារឿងធម្មតាទេអ្នកនាងមិនកាត់ទេពួកយើងធ្វើដំណើរមកពីឆ្ងាយក្រោកពីព្រលឹមព្រោះតែចាំទៅមុនគេឲ្យគាត់ទៅមុនយ៉ាងម៉េចថៃក្រោយអ្នកនាងពិបាកធ្វើណាកុំប្រទេសផ្ដាខ្ញុំតែងតែលើកគេនិយាយថាអ្នកបងជាមនុស្សចេះអឹងជ្រៅជ្រះចេះតែងកំណាតហើយរៀនក៏មិនងាយភ្លេចជាកូនស្រីគ្រួសារធំមានចរិតត្រឹមត្រូវថៃក្រោយមានរឿងអីទៅធ្វើបាបខ្ញុំនោះឲ្យពួកគាត់ទៅមុនចាស់ណាចាពួកយើងធ្វើដំណើរទាំងព្រលឹមធ្វើដំណើរ50យោជន៍ពួកយើងត្រូវតែទៅមុនមានរឿងអីត្រូវឲ្យបងប្រុសទៅមុនបងប្រុសនោះមិនសមទេតែពួកយើងមិនសមទេបានអ្នកនាងថាឲ្យពួកគាត់ទៅមុនចាស់ចាំអីទៀតអ្នកទាំងអស់គ្នាអត់ដឹងពីចរិតរបស់អ្នកនាងយើងទេអីទៅមុនទៅត្រឹមត្រូវណាស់ពួកយើងចេញដំណើរចាប់ដើរអូទៅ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 ណ៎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 អ្នកនាងថាឲ្យបងស្រីខាងនោះទៅមុនអេបាត់កើតទេបាត់កើតទេពួកយើងទៅមុនហេតុអីបានចាឲ្យពួកគេទៅមុនអាយូឈឺឈឺលេខដៃលេខដៃលេខដៃអ្នកនាងធំអីយ៉ាចောက်ផ្ដាច់តាជាខ្ញុំអីទេពេលដែលអ្នកនាងរៀបការខ្ញុំនឹងផ្លប់ត្រែមកជិះទៅទេអ្នកទាំងអស់គ្នាតបុនចាស់តបុនចាស់តបុនចាស់អត់ទេអត់ទេខាងរបងតបុនចាស់តបុនចាស់តបុនចាស់ខាងរបងតបុនចាស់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 អេអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាកំពុងធ្វើអីនេះអាយ៉ាអ្នកដែលទទួលកូនកំបុងមកដល់ហើយឬនេះស្រេចទៅលើលោកម្ចាស់ចោះបែទេសំទៅលោកម្ចាស់អ្នកណាត្រូវចេញដំណើរមុនបងប្អូនដូចជាដៃហើយនឹងជើងមានរឿងអីមុនក្រោយផ្លូវធំយ៉ាងនេះមួយឆ្វេងមួយស្ដាំបងប្អូនរួមដំណើរជាមួយគ្នាតែម្ដងទៅល្អភ្លេងចាប់ដើម